ក្បាលហោអត់តន់ស្អាតទេនៅថែមសៅទេបានស្អាតគេថាណាពាក់មីអូនៅក្នុងទូចាស់មកមើលក្រៅសំទោមើលថាតែម្សៅហើយហ្នឹងរោនោះចំអត់កញ្ចក់ឯផាត់sao thế nào ហ៎ sao thế nào មានណាក្រោយផ្ទះគេអ៊ីតហ៎ anhដឹងហើយអញចេះសួរអូយកសឿđóឯនោះហើយតាណាអូគេតែមករកថ្ងៃនេះអូគេតែរកឯងអើសំទោណែអញទេដាក់មកអេមកឃើញគាត់គេឃើញអញដល់ហៀទៅមកខ្លាក់គេនេះតែមកទៅគៀនសបើងអញទៅទេសក់ហ្នឹងវែកខាងស្ដាំមិនស្អាតតើឯងសក់វែកខាងស្ដាំមិនស្អាតឯងវែកទៅខាងនោះវាស្អាតទេថៃហេខ្ញុំស្រឡាញ់ខាងហ្នឹងមកជួយធ្វើខ្លួនឯងឃើញឯងទៅរកគេអីណែមានទៅណាអាចើមានទៅខ្ញុំជួយវាទៅហ៎អានេះមានរឿងទៅដាក់គ្នាហើយថៃបដៃនាំប្តីអញទៅទៀតឯងនិយាយត្រង់មកអញមានទៅណាហើយទៅអញជួយឲ្យទៅតាហ៎អត់ដឹងទេនេះអានេះអីណែកុំម្នាក់ខ្ញុំទៅប៉ុនទៅទៀនគេហ្នឹងណាគេហៅទៅជួយដរោងគេហ្នឹងណាខ្ញុំតារាខ្ញុំយ៉ានេះអានេះថ្លើមវាដូរមកមីសតាបាប់ឲ្យអូចូលចាត់ដី20នាទីហ្មងតានិយាយសួរថាធ្វើខ្លួនទៅណាទៅប៉ុនគេជួយអាចើទៅប៉ុនគេតោះទៅហើយពួកខ្ញុំទៅធေါ်អាទេនេះធ្វើហេប៉ុនទៅទៀនទៅជូនពោឲ្យពោះចឹកងាត់តាមផ្លូវលៀនណានេះនេះអើយតាកាចាស់នេះពុនអញឲ្យចិត្តទៅអោគេផ្លាប់ទៅវាមិនទៅណានេះទៅអោមីគេអីទៅមានប្រពន្ធមានកូនក៏និយាយខ្ញុំមានប្រពន្ធកូនខ្ញុំទៅឈួតអីមួយគេទៅមានប្រពន្ធមានកូនទៅតាមបរើគេចាំមើលស្មានមិនដឹងអីនិយាយពីអ្នកស្រុកអ្នកភូមិកូននិយាយតើនឹងកញ្ចៅស្អីទេទាំងប្តីគេទាំងអាតាឪគេទាំងអានៅលាវទាំងអីវាផ្ដុំគ្នាទៅស៊ីបាយហ្នឹងវាធូរខ្ញុំដែរវាមិនសូវអស់បាយតំការហើយថ្មីហ្នឹងណាការហើយមានប្តីបានលោកអើយមិនដែរនៅបានជិបគ្នាបន្តិចថ្ងៃណាក៏អត់ហើយជាពីប្តីលោកធ្វើខ្លួននៅកន្លោះអាសូតតែនៅក្មេងនេះចាស់ហើយហ្នឹងណាហើយជាពីស្លូតណាស់ដែរលោកអើយលោកមិនសូវកទេប្តីខ្ញុំហ្នឹងឥឡូវមិនដឹងទៅណាឯនេះបាច់អត់មានតែឃើញនៅផ្ទះហ្មងតើអើយតើលោកប្តីហេនេះចាញ់ក្អ៊ីតទេអញនិយាយពីណាគេហ៎និយាយណាគេអូចាញ់អត់ឯងដាច់ហើយនេះពាក់កៅទៅណាមើលស្អីគេខោកបោស្អីគេកុំធ្វើបាបអ្នកកាន់ធัวកាន់ធัวមិនស្លូតណាឯងនៅផ្ទះជួយធ្វើការងារខ្លះទៅជួយធ្វើការងារខ្លះទៅខ្ញុំស្រឡាញ់ឯងពេកខ្ញុំប្តីពុកខ្ញុំស្និទ្ធស្នាលឯងចាំបាច់ប្រកាន់អីគេអត់ទេខ្ញុំថ្ងៃហ្នឹងជួបណាត់ពីណាគេទៅឲ្យបញ្ញាប់ទៅជួបពួកហ្នឹងតិចអត់ឯងទៅណាសាមហ្មងអត់ថៃនៅផ្ទះមួយថ្ងៃទៅមិត្តភក្តិស្មើជីវិតមកប្តីទៅហើយដីឡាញ់ជប៉ុនឯងទៅអត់ទេឯងទៅទិញអីផ្ញើញ៉ាំផងណាទៀតអីអញអត់ទេណាហើយថៃទៀតឡើយអញថ្ងៃហ្នឹងដូចរ៉េហ្មងចាឯងតើអីចឹងហ៎បាយអើយចាត់ហ្មងបានប្តីមួយលោកទៅដាំបាយសិនសបាយចិត្តនិយាយពីសបាយមហាសបាយអ្នកណាមិនដឹងនៅកកោនិយាយពីមានកូនក៏មុំមួយហើយណេះស្អាតនិយាយពីកំឡោះមួយថ្ងៃក៏វ៉ែអានឹងដោយសារខ្ញុំសង្ហាប្រពន្ធខ្ញុំស្អាតនិយាយអញ្ចឹងណាស្អាតប៉ះស្អាតកូនមកអេមចឹងហ្មងឯងណា
យ៉ាងម៉េចឯង ខ្ញុំលឺតាសើឯងកុំថាតាសើខ្ញុំមកខ្ញុំចាស់ហើយណា ហា ខ្ញុំមិនជួយទេខ្ញុំប្រាប់ទៅហើយខ្ញុំមកជួយ ឯងចាស់ក៏នៅតែស្អាតសម្រាប់ខ្ញុំ អូចឹង ដល់តែយើងស្អាតប៉ះស្អាតកូនមកសយអូអត់ទេ ស្អាតកុំនិយាយកូនខ្ញុំស្អាតដូចខ្ញុំចឹងបើកាត់ទៅរកឯងចប់ no problem ថាម៉េចទេ no problem ថាម៉េចអា no problem ណា ថាម៉េចទេថាមិនចប់ណា កូនស្អាតណែយើង ស្អាតមែនណៃពុក យើងស្អាតចឹងតែយើងកុំលេងអតចរិតឆ្មើងឆ្មៃព្រោះយើងជាកូនខ្មែរណាកូន សំណាងឲ្យពុកដែលខ្ញុំកាត់រកម៉ែបើកាត់ទៅរកពុកចប់អូខ្មៅឲ្យស្រិលហ្មង ញ៉ាំ អាលងតាំងនោះម៉ែដល់ឯង វាស្រួលដែរ ឯងណាគ្រួសារជួយបានទៅម៉ែ ស្ទល់តែក្លិន ណែមកទៀត មិនបានខ្លួន និយាយទាន់ចាប់អាខ្លះលូនអាខ្លះវាអាខ្លះច្រៀង លូន អើយលោកឲ្យលោក ល្អហើយអន្តិត អញដែរឃើញទេហ៎ឲ្យមកប្លុំឡើងមកដល់ប្លុំឡើងមកដល់នេះអូ ណា អូយ អូយ ឆ្លាស់ ចឹងម៉ែវាយើង ចង់សម្រាប់ខ្លួន អូយហេហេ មកមក ណែបាត់តែយើងរាប់អានគ្នាតែអត់ឲ្យហួសពីប្របីនេះទេណា ណែល្មមបានឲ្យលេងសើចតែប៉ុណ្្នឹងបានហើយណាអន្តិតគ្រប់គ្នានេះអញហត់ណាស់វៃ អូនអេត មិនអីទេ បងស្បត់ថាបងស្លាញ់ទៅអូនម្នាក់គត់ហើយអាណានេះរងអូនអញបងសម្រាប់មកចោលទាំងអស់អាណាក៏ដោយពួកឯងហ្នឹង អូអាហ្នឹងកាច់ពលឲ្យយងស្អី 3 4 5នាក់និយាយតែចឹង អូនអាមួយណាក៏ចឹងដែរហ៎អើបងឯងមានច្រើនណាស់បងខ្ញុំ ចឹង ឯដូរស្ទាយចេញទៅ គឺតែគ្នាគឺតែគ្នាទេ បើម្នាក់ស្មោះទាំងអស់អញ្ចឹងក៏ចាក់អញលើកឲ្យអ្នកណាមួយ លើកខ្ញុំ ខ្ញុំ ឥឡូវចេះទៅ អាពុកមិនស្អីមកផ្លូន ណែភ្លោណាមកស្រាច់ ទឹក កូន សមុទ្រនៅប្រៃបេះដូងមកគ្នានៅតែចាំអូនចនិច ខ្មោចទេខ្មោចដៃនឹងដៃនឹង មកតែពេញ តែនេះហ៎ ណែល្អណាស់ដែលមួយណាតាំងពីជួយច្រូតស្រូវអ៊ំមិនដែរដាក់វេគឺថាព្រូដូចទាចឹងអស់បើថារែកទឹកដាក់ពីងព្រូចឹងមកអាខ្លះបើកអាខ្លះបិទអាល្អណាស់ទេ អើយបង អីទេបើសិនអាគូព្រេងអ្នកណាមួយគង់តែជួបទេឥឡូវជើញទៅផ្ទះចោះណា ហេតុមកមិនទៅផ្ទះទៅ អូនអេតបងទៅហើយណា រៀបចំអតចរិតឲ្យ